បាទសម្រាប់ Man U ចុងក្រោយបំផុតនេះគឺកំពុងតាមគេគិតហ្នឹងគឺ Bryan Mbeumo បាទហើយ Bryan Mbeumo ហ្នឹងគាត់ថាគាត់ចេញពី Brentford ប៉ុន្តែគាត់ក៏ពេញចិត្ត Man U តែឥឡូវនេះវាមានរឿងមួយទៀតដោយសារតែ Spurs នោះក៏បានប្រកាសអរេហឹងមីនសុនគាត់បានចេញសារលា Spurs លាអីហ្នឹងអញ្ចឹងគ្រូ Spurs ដែលត្រៀមមកថ្មីគឺលោក Thomas Frank ដែលជាអតីតគ្រូនៅ Brentford ដឹកនាំ Mbeumo នេះប្រហែលជាអាចនាំយក Mbeumo ទៅចូលរួមមួយគាត់នៅ Spurs ហើយមានគូប្រជែងគឺ Spurs ហ្នឹងឯងបាទ Spurs មុនដំបូងមានតែចាប់អារម្មណ៍ Mbeumo អីតែគាត់រៀបចំតែងតាំងលោក Thomas Frank Spurs ចាប់ផ្ដើមសេរីសរងដាក់សំណើដាក់អីទៅ Brentford ទិញយក Mbeumo ដែរណាអញ្ចឹង Mbeumo នេះគឺអាច Spurs ឬក៏ Man U មកដល់ម៉ោងនេះបាទអត់តន់ដឹងទៅណាច្បាស់តែមានពីរហ្នឹងទេគឺបើ Man U Spurs ហើយគ្រូ Spurs គាត់ទទូចឲ្យ Mbeumo ទៅចូលរួមមួយគាត់នៅ Spurs គាត់កូនចៅសំណប់របស់គាត់កូនចៅសំណប់របស់គាត់នៅ Spurs សប្តាហ៍ក្រោយ Spurs តែងតាំង Thomas Frank ជាគ្រូបង្វឹកផ្លូវការអញ្ចឹងចាត់ចែងហើយបាទចាំរាប់បើ Man U មួយទៀតពាក់ព័ន្ធនឹងបាទ Man U ដូចចង់យក Adrian Rabiot ដែលមានវ័យជ្រេបន្តិចដែរបាទយកមកជួយតំបន់បំរើសិន Rabiot ឥឡូវនេះវ័យដូចជា30ឆ្នាំគាត់ហើយបាទគាត់ពង្លេងនៅ Marseille ហើយបញ្ហាវិបត្តិបំរើគឺ Man U មិនទាន់ដោះស្រាយបានទេនៅកីឡាករចាស់ចាស់ណា Christian Eriksen ចេញទៀតឆ្នាំនេះហើយ Eriksen គឺ Man U ដាក់ក្នុងបញ្ជីឈ្មោះកីឡាករប្រហែល10នាក់បាទដែលត្រូវអឺប្រឡែងចេញ release រួមទាំង Eriksen ផងដែរ Eriksen ដល់មកនេះអត់ទាន់រកក្លឹបថ្មីឃើញទេបាទអត់ទាន់រកក្លឹបថ្មីឃើញទេបាទអញ្ចឹងគាត់ត្រូវចាក់ចេញហើយអញ្ចឹង Man U នឹងស្វែងរកបម្រើកណ្ដាលដូចខ្ញុំនិយាយស្ថានភាព Man U មិនទៅយក Adrian Rabiot ឲ្យវ័យរៀងជ្រេដែរពីព្រោះទៅក្មេងដែលពុំគេលេងល្អគេអត់មកមួយយើងបាទរឿងមានប៉ុណ្ណឹងគេអត់មកអញ្ចឹងទៅអ្នកណាដែលបីយ៉ាងចាស់ចាស់តែនៅគុណភាពគ្រាន់គ្រាន់អញ្ចឹងណាបាទយកមកជួយអង្គតូនីជាមួយនឹងអឺបេទីសក៏អត់តន់រកដំណោះស្រាយថាបេទីសមានលុយទិញអត់អត់តន់ដឹងបាទអញ្ចឹងបើអត់តន់ដឹងអង្គតូនីត្រូវវិលមកមែនយូវិញអញ្ចឹងរឿងអង្គតូនីនេះវាកញ្ញាញ់គូមួយទៀតសំខាន់ថាអង្គតូនីនេះចង់មករួមរួមមែនយូវិញអត់តាមមើលគាត់ក៏អត់ចង់ទេបាទគាត់ចង់នៅរៀលបេទីសនឹងតតែសំខាន់រៀលបេទីសអត់លុយទិញបើមែនយូលក់ខ្ទង់50លានអីនោះបាទហើយយកការ៉េដូចខ្ញុំនិយាយអញ្ចឹងគឺអត់តន់ច្បាស់ថាយកក្លឹបណាមួយប៉ុន្តែ Man U ដូចជាមិនមែនជំរើសទេព្រោះអត់មានកៅអី Champions League តាមដឹងឬក៏ Man U ព្យាយាមតាមទិញយកការ៉េហ្នឹងក៏ថាបានដោយសារគាត់ជាកូនចៅចាស់របស់រមានអាមេរិកគេលើគាត់នឹងមានមនោចេតនាកុំមកចូលរួមជាមួយបាទហើយបើសិនយកមក Man U ល្អ Man U ទិញបានល្អអាសណទិញបានគេមានកៅអី Champions League ទិញបាន Man U ទិញបានល្អតែខ្ញុំតាំងនិយាយតាំងពីពេលមុនថាបើសិនជាមក Man U មានរឿងតែមួយគត់គឺមនោចេតនាហ្នឹងហ្មងបើថាគាត់ឲ្យគាត់មកសុបាយចិត្តអីអត់មាន Champions League អីលេងគាត់មិនមកគាត់ຕົកចិត្តនៅ Sporting ហ្នឹងมันល្អជាងបាទ Man U បានតែមួយទេបាទម៉ាធូគុញ្ញាតែម៉ាធូគុញ្ញានោះមិនទាន់ប្រកាសផ្លូវការ100%ទៀតបាទតែដឹងមកហើយបាទចរចាត្រូវរូវគ្នាអស់ដូចជា50លានជាងតម្លៃទេក៏មិនថោកដែរបាទបើចាំរាមវាច្រើនបងប្អូនបាទប្រហែលថ្ងៃនេះគឺ Mbeumo ហ្នឹងគឺខ្លាំងជាងគេបាទហើយដូចជាចង់បាន Donnarumma របស់ PAC ទៀតតែនឹង PAC លក់ឲ្យអត់តែ PAC ដូចចង់ឲ្យ Donnarumma ចេញដែរគាត់វ័យរៀងជ្រេដែរហើយបាទអញ្ចឹងបាន PAC សម្លឹងឃើញអ្នកចាំទី Chevalier របស់អឺ Lille បាទហើយបើលក់ Donnarumma ក៏ថ្លៃដែរណា Donnarumma មិនថោកទេក្នុង30 40លានដែរហើយខ្ញុំចង់និយាយថាដល់ PSG លក់អត់គេមានលុយដែរគេមានទៅប៉ះលុយស្អីទៅណារូម៉ានេះបាទ Ter Stegen ក៏ Man U គេដាក់ក្នុងបញ្ជីរបស់គេដែរគេចង់បានយកមកជំនួស Andre Onana ហើយខ្សែការពារ Omar Solet របស់ Udinese បាទ Man U គេដាក់ក្នុងបញ្ជីដែរបាទ Aghehowa របស់ Porto Samu Aghehowa របស់ Porto ខ្សែប្រយុទ្ធអេស្ប៉ាញបាទ Man U ដាក់ចូលក្នុងជម្រើសដែរ Anthony Semenyo របស់ Bournemouth បាទ Bryan Mbeumo ខ្ញុំនិយាយមិញហ្នឹង Gyökeres Philippe Mateta តែឥឡូវនេះខ្ញុំគិតថា Man U ចរចាហ្នឹងជាមួយនឹង Gyökeres ច្រើនជាង Mateta ព្រោះ Gyökeres បដិសេធArsenal ចរចាបរាជ័យបាត់ហើយហ្នឹងបាទបាទអ្នកចាំទី Svilar បាទអ្នកចាំទីសេឺបៀរបស់រ៉ូម៉ាហ្នឹងហើយ Alexander Mitrovic ចាំរាមួយ Man U ដែរ Rayan Cherki ទៅ Man City ហើយបាទជ្រើសរើស Man City ហើយអត់មកទេបាទនេះសុទ្ធតែជាចាមរាមបាទកីឡាករខ្លះបងប្អូនអត់សូវឮឈ្មោះផងបាទ Moises Kean បាទខ្សែប្រយុទ្ធរបស់ Fiorentina កីឡាករអ៊ីតាលី Joan Garcia បាទ Vanja Dragojevic បាទចាំទីសេបៀ Christopher Nkunku Emiliano Martinez Xavi Simon Xavi Simon ក៏ប្រកាសថានឹងចេញពី Leipzig ដែរ Adam Wharton ដោយ Hodgson Gonzalo Ramos Sandro Tonali ហ្នឹងជាចាមរាមចង់30 40នាក់ដែរមិនយូអត់តិចទេអឺទិញបានបានគុណញាមួយមិនទាន់បានមកជាផ្លូវការទៀតបាទសម្រាប់ Spur បាទ Spur ព័ត៌មានដែលអ្នកគ្រប់គ្រង Spur នេះហ្នឹងគឺការចង់ចាក់ចេញរបស់ហឹងមីនសុនតែគួរចាក់ចេញគាត់វ័យជ្រេដែរហើយបាទគាត់ទៅកើបលុយកើបអីនៅអារ៉ាប់មកនៅ Spur បានឈ្នះពាន Europa League ជាពានរបស់គាត់ក្នុងអាជីពលើកដំបូងបាទទីបំផុតគាត់ធ្វើបានហើយបាទឆ្នាំនេះបាទ Spur មាន Eze ដែលចង់បានណាបាទ Vlahovic Jarrad Branthwaite ខ្សែការពាររបស់ Everton Anthony Semenyo របស់ Bournemouth បាទ Johnny Cardozo ខ្សែបម្រើអាមេរិកាំងរបស់ Real Betis បាទ Angel Gomes របស់ Lille Jonathan David របស់ Lille Brian Brobbey របស់ Ajax បាទJames McAtee បាទរបស់ Man City បាទ Yann Bisseck បាទរបស់ Inter Milan ហើយនិង Koni De Winter បាទរបស់ Genoa បាទមើលបានមួយណាបាទ Spurs អត់ទាន់ឃើញប្រកាសទិញបានអ្នកណាមួយផងដែរទេបាទអេ Spurs ដូចបានយុវជននេះមួយបាទភ្លេចដែរបងប្អូនអត់ទាន់ទេ Spurs អត់ទាន់បានបាទ Spurs អត់ទាន់បាន Arsenal ក៏មិនទាន់បាន Liverpool បានមួយ Arsenal បាទចុចញោចេញបាទចេញទៅ Flamingo ដាច់កិច្ចសន្យាចូលអត់ទាន់មានទេ Arsenal បាទ Man City ប្រកាសផ្លូវការតែ Ait-Nouri មួយ Rangers មិនទាន់ប្រកាសផ្លូវការប៉ុន្តែត្រៀមមកហើយនឹង Rayan Cherki បាទត្រៀមមកតែ Ait-Nouri មកឲ្យ37លានអឺរ៉ូNewcastle អត់ទាន់បានអ្នកណាមួយទេបាទអត់ទាន់បានដែរបាទតែចចាមរាមមានបន្តបន្ទាប់ចាំមើលមានការទិញបានអីខ្ញុំប្រកាសខ្ញុំសរសេរប្រាប់តាមក្រោយទៀតបាទនៅបារាំងបាទ PSG ដែលក្លឹបទំឈ្នះ Champions League ថ្មីៗក៏អត់ទាន់ទិញបានអ្នកណាមួយដែរនៅទេបាទរៀលទំប្រកាសបាន D Horizon មួយជាផ្លូវការគេហ្នឹងក៏នៅ Liverpool Jeremy Frimpong មួយគេហ្នឹងក៏នៅដែរចាំមើល Florian Wirtz បាទជាមួយនឹង Milo Kerkez បាទថ្ងៃនេះមានប៉ុណ្ណឹងបងប្អូនបាទហើយដូចជាអត់បន្ត live ទៀតទេដោយសារ1ម៉ោងកន្លះហើយ Chelsea ដាក់លក់វិញមានតានៅនេះមកដួយគេខ្ញុំនិយាយមុនដាក់លក់វិញហើយ Sancho ហើយចេញមក Man U វិញហើយចរចាអត់ត្រូវគ្នាបាទក្រៅពីហ្នឹងដូច Chelsea ដូចអត់មានលក់អ្នកណាទៀតទេអត់មានតែប៉ុណ្្នឹងមានតែចង់ទិញថែម Arsenal Zubimendi មិនទាន់បានទេអត់ទាន់បានទេព្រោះ Zubimendi ដូចរងចាំស្ដាប់សំណើរបស់ Real ដែរណាបាទគាត់ចង់រើសយក Real ដែរតែ Real មាន Zubimendi មួយហើយនិង Angelo Stiller មួយពីរនាក់នេះ Real ពងពិចារណាយកមួយហ្នឹងហើយមិនបានក្លឹបមកពីប្រេស៊ីលច្រើនជាងគេអញ្ចឹងបងក្លឹបមកពីប្រេស៊ីលដូចមានក្លឹប Palmeiras ក្លឹប Botafogo Fluminense 3តាមាន3ក្លឹបដូចមានតែ3ក្លឹបហ្នឹងតាណាឬក៏ប៉ុន្មានខ្ញុំមើលម្ដងទៀត Palmeiras 1 Botafogo 2 Flamengo 3 Fluminense 4អើ4ក្លឹបមែនខ្ញុំមិនទាន់ដឹងលក្ខខណ្ឌមិនដែរនេះព្រោះតែម្ចាស់ជើងឯកប្រចាំលីកម្ចាស់ជើងឯក Copa Libertadores ម្ចាស់ជើងឯក Sudamericana អញ្ចឹងគាត់ថាជើងឯកចាំលីកមែនទេក្រុមគេហៅថាក្រុមស្អីគេដែលមាន ranking ល្អនៅក្នុងលីកកំពូលនៅក្នុង Copa Libertadores ហើយនឹងចំណាត់ថ្នាក់ល្អបន្ទាប់ពីជើងឯកក្នុង Sudamericana គេយកមួយមួយថែមទៀតបាទអញ្ចឹងវាឡើង2ហើយម្ចាស់ជើងឯក Sudamericana មួយម្ចាស់ជើងឯក Champions League មួយ4បាត់បាទតែ Arsenal តែអង់គ្លេសមានតែ Chelsea ម្ចាស់ជើងឯកនេះហ្នឹងម្ចាស់ជើងឯក UEFA Cup ថ្មីថ្មីនេះហើយមានសទ្ធាអតីតម្ចាស់ជើងឯកពាន FIFA Club World Cup នេះណាតាមពិតអង់គ្លេសបើសិនជាអត់មាន Man City អតីតម្ចាស់ជើងឯក FIFA Club World Cup ហ្នឹងទេ Man City មានតែមួយទេគឺ Chelsea នឹងមកចូលរួមបាទមានមកចូលរួមតែមួយហ្នឹងទេហេតុផលបែបហ្នឹង How is Zubimendi become come late? ខ្ញុំនិយាយមិញហើយរឿង Zubimendi បាសេនិង William បដិសេធពួកគេឆ្នាំមុនទើបមិនទិញឆ្នាំនេះអត់ទិញហើយ William គាត់បដិសេធគាត់ថាគាត់មិនទាន់ដល់ពេលចេញដោយសារគាត់នៅក្មេងគាត់ចង់ដុសខាត់ទៀតណាតែឥឡូវបាសេគេអន់ចិត្តគេអញ្ចឹងគេចង់និយាយអញ្ចឹងហ៎ពូ fan អេស្ប៉ាញឬក៏ប៉ូទុយហ្គាល់អានេះអាវប៉ូទុយហ្គាល់តាអាវ Benfica អ្នកណាថាអាវអេស្ប៉ាញអាវប៉ូទុយហ្គាល់អេស្ប៉ាញប៉ូទុយហ្គាល់ខ្ញុំបើខ្ញុំ fan ប៉ូទុយហ្គាល់បាទប៉ូទុយហ្គាល់ fan តាំងពីជំនាន់ Luis Figo បាទតាំង Luis Figo លេងពានយូរ៉ូឆ្នាំ2000ណាអូល្អមើលណាស់បងប្អូនជំនាន់នោះហើយ Nuno Valente Deco សេរីចាស់ចាស់របស់ប៉ូទុយហ្គាល់ល្អរ៉ូណាល់ដូរអីនេះមកក្រោយទេតែខ្ញុំ fan តាំងពីជំនាន់នោះមកនោះបាទ Costinha Rui Costa Nuno Gomes អូល្អមើលណាស់ជំនាន់នោះប៉ូទុយហ្គាល់ Abel Xavier បងប្អូនណាខ្លះធ្លាប់ស្គាល់ Deco Raul Meireles នឹងសិតតែជាកីឡាករប៉ូទុយហ្គាល់ Ricardo Quaresma សិតកីឡាករប៉ូទុយហ្គាល់ដែលល្អល្អបាទអេស្ប៉ាញខ្ញុំមិន fan ខ្ញុំបើនៅអឺរ៉ុបខ្ញុំបារាំងហើយនិងប៉ូទុយហ្គាល់អង់គ្លេសក៏អត់មិន fan ដែរបាទខ្ញុំនៅអឺរ៉ុបបារាំងហើយនិងប៉ូទុយហ្គាល់ហ្នឹងឯងយក World Cup ឆ្នាំមុនខ្ញុំរើសប៉ូទុយហ្គាល់មួយដែរក្នុងចំណោមប្រទេសដែលអាចលើកពាន World Cup ហ្នឹងបាទប្រេស៊ីលប៉ូទុយហ្គាល់ហើយនិងអាសង់ទីនតែទៅបានអាសង់ទីនទៅអូស៊ីមហែននេះកាលឆ្នាំមុនអ្នកក្លុកអាល់ហ៊ីឡាល់អាល់អាលីផងក្លុក Chelsea ផងមកករឿងជួយក្បាលឥឡូវចុងក្រោយអត់ទៅណាឥឡូវចង់មក Man U វិញអ៊ីវ៉ាន់ថូនីទៅនេះហើយទៅអារ៉ាប់លេងអារ៉ាប់អឺភាសាបាយចេញវិញហ៎ភាសាអឺកន្លែង live នេះគឺក្នុងបន្ទប់ដេកហ្នឹងហ្មងបាទមកដល់ live ក្នុង studio ថ្ងៃនេះ live ក្នុងបន្ទប់ដេកបាទលីតអត់ទាន់ទិញអីសោះបាទស្ងាត់ឈឹងអត់ទាន់ឃើញទិញអីនឹងមិនម៉ាលីតខ្ញុំឡើងវិញឯងបាទឡើងមកសង្ឃឹមថាកុំទាន់ទៅវិញមើលបាន4 5ឆ្នាំចាំទៅវិញកុំមកឲ្យទៅវិញភ្លាមភ្លាមណាតែបើអត់ទិញសោះនៅមិនបានទេចង់ឲ្យលីពូទិញ Nuno Mendes អូទៅមិនរួចទេ PSG គេមិនលក់ទេពងល្អខ្លាំងណាស់លោកអើយ Nuno Mendes លេងថ្ងៃមុនអេស្ប៉ាញជាមួយនឹងប៉ូទុយហ្គាល់ Nuno Mendes បិទយ៉ាម៉ាល់ស្បៃបិទយ៉ាម៉ាល់ឡើងចង់ស្ងាបដែរណាបាទហើយអាស៊ីទៀត Nuno Mendes នេះអែមែនតើ។ ពាន UEFA Nation League នេះដូចពានមួយដែលលេងចុងក្រោយឲ្យរ៉ូណាល់ដូគាត់បាទអាចបញ្ចប់ការលេងជម្រើសជាតិរបស់គាត់ប៉ូទុយហ្គាល់ណាបាទឬក៏គាត់ចង់លេង World Cup នៅអាមេរិករដូវកាលឆ្នាំក្រោយមួយទៀតអានឹងស៊ីសងលើភាពជាក់ស្ដែងក៏តាមគាត់មើលអាយុរបស់គាត់ហើយនឹងទម្រង់លេងរបស់គាត់នៅគ្រូរើសបានអត់ហ្នឹងគាត់លេងទៀតក៏បានបាទគាត់អាចលេងដល់ឆ្នាំ2026ក៏ថាបាន World Cup បាទព្រោះគាត់លេង UEFA Nation League នៅតូតចូលឡើយនោះបាទអញ្ចឹង World Cup បើសិនជាគាត់នៅអញ្ចឹងដែរគាត់នៅលេងបានទៀតបាទមានបញ្ហាទេតែមនុស្សនៅមិនដេះនេះឲ្យ PSG លក់ PSG មិនលក់ទេតាមមើលព្រោះអត់មានប្រទេសកីឡាករត្រូវមួយមួយពិបាកណាស់រាល់ថ្ងៃនេះស៊ីមីកាសអាចចេញបាទស៊ីមីកាសលីតចង់បានបាទព្រោះលីតលក់អឺ Junior Firpo ចេញបាទ fan លីពូខ្លះអត់ចង់ឲ្យទិញ Florian Wirtz ទេថ្លៃពេកទុកលុយទិញកីឡាករមកមកបាន3 4នាក់ Wirtz មិនវេទនាក្នុងចរចាតម្លៃតែអ្នកគ្រប់គ្រងខ្លះក៏អត់ចង់ទិញ Florian Wirtz ដែរនិយាយស្មោះត្រង់ខ្ញុំអ្នកគ្រប់គ្រងលីពូដែរបើសិនជាបាន Wirtz ក៏បានមិនបានក៏អត់បញ្ហាបាទថ្លៃពេកលីពូពីមុនមិនសូវជាចាយលុយច្រើនអញ្ចឹងពេកអញ្ចឹងអ្នកគ្រប់គ្រងមិនទម្លាប់បាទលីពូភាគច្រើនឆ្មក់ទិញតែពីប៉ូទុយហ្គាល់ពីហូឡង់ពីអីមកល្មមល្មមខ្ពស់បំផុត30 40លានឬក៏50 60លានអញ្ចឹងទៅយកមកប្រើប្រាស់ទៅបាទឡើងជើងល្អទៅបាទនេះបើសិនជាលីពូលទិញមកអញ្ចឹងត្រូវជាងបាទខ្ញុំក៏គ្រប់គ្រងដែរការលើកឡើងរបស់បងប្អូនអ្នកគ្រប់គ្រងលីពូលមួយចំនួនណាទិញបំរើបានទៀតទៅបងអូខេអញ្ចឹងថ្ងៃនេះមានតែប៉ុណ្្នឹងទេ1ម៉ោងកន្លះហើយបងប្អូន1ម៉ោងកន្លះអត់បន្តការ live ទៀតទេអស់សុះបាទណាមួយដល់ម៉ោងកូនប្រពន្ធអីគាត់សម្រាប់ដែរណាបាទខ្ញុំនៅអស់ស៊ូដែរបាទអញ្ចឹងអរគុណសម្រាប់ការទស្សនាការ live របស់ខ្ញុំវិលមកជួបគ្នានៅការ live របស់យើងនៅលើក្រោយទៀតសប្តាហ៍ក្រោយបាទអាចជួបគ្នាក្នុងថ្ងៃច័ន្ទគីអញ្ចឹងទៀតហើយខ្ញុំ update បន្ថែមអំពីព័ត៌មានតាក់ទងទីផ្សាររដូវកីឡាករបាទជូនបងប្អូនបន្ថែមទៀតបាទសម្រាប់ពេលនេះសូមអរគុណសូមគោរពលារាត្រីសួស្តី។